ផ្លោអូអត់ធ្វើផ្លោគេចោលអីណឺលួយដាក់មែនមានមានឡើងបងមានលើទេតែយើងមានតែលាក់មកឡើង3នាក់ទៅវាហោស្ទុយហោមិនអត់មានឡានលើអឺឡើងបងមានអាកុលនោះលើនោះវាមានមកជាក់កណ្ដាលបាក់ដែលហោហើយវិញyou